ទោះមកអត់ទេមកគ្នាអញ្ចឹងថ្ងៃនេះអូនជាមួយនឹងសញ្ញាមក live ផ្ទាល់អំពីរថយន្តដែលមានក្នុងស្តុកភ្លាមជាមួយនឹង promotion ហើយលក្ខខណ្ឌបងរំលោះជាមួយនឹង Toyota Finance ផ្ទាល់ទៀតសូមបងប្អូនគ្នាអញ្ចឹងបងមិនជាភាសាតែគេលឺណាអញ្ចឹងជាភាសាទៀតបងអូនបុនថេទីប្រឹក្សាផ្នែកលក់ឡានថ្មីក្រុមហ៊ុន Toyota សាខាទីកែ ចានាងខ្ញុំឈ្មោះពៅស្រីនៀតជាទីប្រឹក្សាផ្នែករំលោះរថយន្តចាចុងបង បាទអញ្ចឹងថ្ងៃនេះខាងបងមក live អំពីរថយន្តដែលយើងមានស្តុកភ្លាមភ្លាមដែលបងប្អូនត្រូវការចង់បានភ្លាមអីបាទនៅក្រុមហ៊ុន Toyota សាខា Toyota មានតែម្ដងគឺប្រភេទ Toyota Veloz ពណ៌ទឹកប្រាក់របស់នេះអញ្ចឹងសម្រាប់ Toyota Veloz ពណ៌ទឹកប្រាក់នេះគឺបងបងមានតម្រូវការអាចយើងយកបានភ្លាមតែម្ដងជាមួយនឹងតម្លៃបាទសក្តាថ្មីរបស់នេះត្រឹមតែ29,900ដុល្លារតែប៉ុណ្ណោះគឺ29,900បងប្អូនអរគ្នាជាពិសេសបងបងទទួលបាន promotion គេហៅថារដូវភ្លៀងណារដូវវស្សា cashback ត្រឡប់ទៅវិញ1500ដុល្លារទៀតគឺបងបងចាយក្នុងតែ28,400ទេបងទទួលបានរថយន្តបាទ Toyota Veloz ស៊េរីថ្មីផ្លាញ់គោតែម្ដងហើយបានតាមភ្លាមណាបងប្អូនគ្នាបាទយើងសម្រាប់លក្ខខណ្ឌខាង Toyota របស់យើងនេះបងបងចង់ទិញលុយសុទ្ធក៏បានឬក៏ចង់យកឡានចាស់មកដោះដូរយកឡានថ្មីក៏បានហើយជាពិសេសឥឡូវនេះគឺថាបងមានបងរំលោភតជាមួយ Toyota Finance នេះក្រុមការងារក៏គាត់ជួយមកឲ្យជួយបងដែរអញ្ចឹងចង់ដឹងថាលក្ខខណ្ឌរំលោះមានឯកសារអាចស្លាប់អស់គ្នាតោះអញ្ចឹងជំរាបអូន ចា ជំរាបអតិជនគាត់ត្រូវការរំលោះមួយ Toyota យកផ្ទាល់ណា ចាបង អញ្ចឹងបើទិញលក្ខខណ្ឌតិជនគាត់ជាអ្នកធ្វើការឬក៏ជាអ្នករកស៊ីរួមបានទាំងពីរត្រូវទេ ចា ហ្នឹងណា ចាបង ទាំងប្រទេស ចា អញ្ចឹងឯកសារមានខ្លះសម្រាប់ឯកសារដែលយើងត្រូវការសិក្សាណា ចាបងតកតងជាមួយនឹងឯកសារយើងមានដូចជាអត្តសញ្ញាណប័ណ្ណសភៅគ្រួសារឯកសារចំណូលតែបើសិនជាបងបងគាត់អញ្ជើញជាបុគ្គលិកស្ថាប័នយើងសូមឯកសារអត្តសញ្ញាណប័ណ្ណសភៅគ្រួសារកុងត្រាការងារអញ្ចឹងតកតងជាមួយនឹងអត្រាការប្រាក់ខាងប្អូនធម្មខែត្រឹមតែ0.73%តែតែប៉ុណ្ណោះអញ្ចឹងការបងចូលរួមមុនយើងមានចាប់ពី20%រហូតដល់70%នៃតម្លៃរថយន្តរយៈពេលបងយើងមានកាន់តែវែងដល់9ឆ្នាំមកបងអញ្ចឹងតកតងមួយបងបងអាចរៀបរាប់ពីខាងឡើងយ៉ាងណាចា មុខឯណោះហើយមាន ចាបង បានអត់បាក់បទៅទៅស្នាក់នៅនឹងឯកសារបញ្ជាក់ចំណូលតិចតួច ចា អូខេអញ្ចឹងឯកសារស្រួលទៅបងប្អូនគ្នា ចា ហើយរយៈពេលបាទហ្នឹងដល់ពី 9ឆ្នាំ ពី1ឆ្នាំដល់9ឆ្នាំ ចា វ៉ាវបានយូរទៅបងប្អូនគ្នា ចា ជាពិសេសបងប្អូនគ្នាមានត្រឹមតែ20%បងបងអាចធ្វើការឈរឈ្មោះបងរំលោភតាមរយៈឯកបានដែរបងប្អូនគ្នាបាទវ៉ាវតែ ចា តែអញ្ចឹងសម្រាប់បងដូចបងប្រចាំខែហ្មងគាត់នេះមានពី100ជាង200ជាង300ជាងហ្នឹងតាមលទ្ធភាពបងបងចង់ចូលរួមមុនបានបងចង់បងរយៈពេលបានអញ្ចឹងបងប្អូនគ្នាអញ្ចឹងយើងងាយមកមើលឡានរបស់យើងវិញបងប្អូនគ្នាអញ្ចឹង Toyota Veloz នេះគឺជារថយន្ត MPV 7កៅអីដែលបានមកពាក់ជាមួយនឹងមុខងារទំនើបធំទូលាយជាមួយនឹងបច្ចេកវិទ្យារបស់ជប៉ុនរបស់គ្នាអញ្ចឹងបើយើងមើលផ្នែកមុខបងប្អូនគ្នាគឺបានចងមកជាមួយនឹងពីប្រភេទ LED សញ្ញោបណ្ដេញបាទជាមួយនឹងប៉ាណាផ្នែកមុខនេះ design បែបជា channel មួយរំលោងអំណាចផងជាមួយនឹងកាមេរ៉ា360នេះទៅបើយើងមើលទៅរូបរាងអំណាចសំរុំវាមើលសំខាន់តែបងគ្នាបាទហើយតម្លៃមករបស់នេះ20000តែជាងដល់នេះ28000ជាងទេយើងប្រមូលហើយណាជាថ្លៃល្អមែនទែនហើយថ្មីខ្លាញ់គោនឹងចាំចង់ប្រចាំដងចឹងនេះសម្រាប់សមាជិកបងបងដែលមានតម្រូវការរបស់យើងគ្នាច្រើនបាទ7 8នេះឯងទៅយើងអាចធ្វើដំណើររូបនេះបានដែរបងឡាននេះមានដល់7អី3ជួរបងនេះបាទចឹងព្រោះយើងមើលផ្នែកមុខគឺស្អាតប៉ុណ្ណឹងបងនេះណាហើយយើងផ្នែកជំរាបម្ដងតោះ ចាបង បាទតាមអឺមកជំរាបគឺយើង design មកលក្ខណៈថាមកវែងនេះបាទទូទូវែង design បែបគេហៅថា aerodynamic នេះគេមើលទៅ reshape shape អាចធ្វើផ្សេងផ្សំបានល្អជាមួយនឹងប្រភេទរថយន្តនេះក៏ប្រភេទកង់ sport របស់គេបាទគឺទៅស្អាតមែនតើហើយជាចុងបងប្អូននេះអ្វីដែលសំខាន់សម្រាប់ឡាននេះណាថាជំរាបគឺយើងបានជាប់ជាមួយនឹងប្រព័ន្ធគេហៅថា បាទទៀតដូចជាប្រព័ន្ធប្រមាណស្តបាទជាដល់អូតូយើងវាអត់ដូចគ្នាមកនេះក៏យើងបានពាក់ជាមួយនឹងគេហៅថាប្រភេទ stereo camera ធ្វើការ scan ចាប់អក្សរនៅខាងមុខចាប់ប្រាប់ភាសារបស់ទៀតវ៉ាវពិសេសដល់មកនេះបច្ចេកវិទ្យាទំនើបមែនតើកាមេរ៉ាធ្វើឲ្យហុកមានគាត់ចាប់តាមអូតូក៏មានជាមួយនឹងបន្លាយ sport ជាអប់អូតូទៀតអញ្ចឹងអ្វីដែលពិសេសសម្រាប់ឡានចាក់ដងគឺ unique ទៅដល់មកនេះស្អាតក្រោយហើយខ្ញុំបានឃើញក្រោយនោះបាទតែតាមយើងពីឡានអត់ហើយមកគេក៏តាមបាឡុងនេះណាចឹងពីតែមកគឺស្តុកខាងក្រោយនេះគឺ design បែបជាអឺស្តុកជាប់គ្នាមកនេះបាទទៅពីពេលមកថាគឺជាប់តែដល់បាទបើកគឺស្អាតតែដល់នេះបាទអញ្ចឹង design ស្អាតហើយ Toyota design បែបគេហៅថា logo Toyota របស់ណាលើ premium ម្ដងហើយជាពិសេសដែលអូននិយាយបងមិនហ្នឹងណាគឺឡានយើងគឺកំបោអីទៅជួបមកគេបាទទលេមែនតើបងបងអើយគឺ3គឺ3នេះគឺឲ្យយើង3នេះបងអាចកឡើងទៀតបានបងអាចអ្នកវិញបានបាទខ្ញុំនិយាយបងបងមានកម្មដាក់បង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 មានបានទឹកនេះតើអីបាទចង់ចំណាយលុយតែម្ដងយើងបាទបានឡានជប៉ុនធុនជប៉ុនធំបច្ចេកវិទ្យាច្រើនជាពិសេសគឺសន្សំចាយទៅបងប្អូនអើយឡាននេះ100គីឡូអីបងបងផ្លូវលៀនណាប្រហែលជា5លីត្រជាងទៅ6លីត្រជាងតែប៉ុណ្ណោះបានសំចៃខ្លាំងមែនតើចឹងបើសិនជាសមាជិកដើរលេងសោមអីទៅមកឲ្យចាយលុយទុំតែប្រភេទទៅ30ដុល្លារ30ជាងអីយើងទៅមកបងតបានគ្នាគឺចាក់លុយតិចមែនតើបាទសម្រាប់ការចាក់លេងណាបាទនៅស្អាតណាស់ក្រោយយើងមាន sensor មានកាមេរ៉ាអីមកជុំតែម្ដងចឹងបងបងជួយមកផ្នែកខាងទីបងអត់ដល់កាមេរ៉ាយើងផ្នែកកណ្ដាលនេះកណ្ដាលនេះគឺពលាយមែនតើបាទផ្នែកកណ្ដាលយើងមានអីដែលធំទូលាយរៀបស្មើជាមួយនឹងកន្លែងដាក់អបទឹកម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយកន្លែងសាកថ្មផ្នែកខាងក្រោយកន្លែងដាក់អីវ៉ាន់ផ្នែកខាងក្រោយនេះគឺអត់សម្បូរបែបមែនទែនក្នុងការប្រើប្រាស់សម្រាប់ទៅជនអស់គ្នាដែលយើងត្រូវការដើរលេងជុំគ្នាឬក៏ធ្វើដំណើរប្រចាំថ្ងៃបងប្អូនបាទពេលបងប្អូននេះអញ្ចឹងអឺជួយមើលផ្នែកខាងមុខបន្ថែមទៀតមើលបាទគឺផ្នែកខាងមុខវ៉ាវបើកអស់គឺស្រឡះមែនទែនបងប្អូនដាក់បែបបកម៉ៅលាយជាមួយនឹងពណ៌ត្រឡោកគោបងប្អូនបាទអញ្ចឹងមាន smart key មានកន្លែងសាកថ្មអត់ខ្សែបាទជាមួយនឹងប្រព័ន្ធប្រាំងភ្លើងប្រព័ន្ធ auto hold ចង្កូតភ្លើងទុំមួយពីស្អាតត្រង់អាចជាប់ជាមួយ Apple CarPlay Android Auto ជាមួយនឹងកុំព្យូទ័រ digital របស់អ្នកបាទខ្ញុំទំនើបមែនតើសម្រាប់យន្តនេះហើយមើលទលេមែនតើទាំងបងប្អូនដែលមានតម្រូវការរថយន្តលក្ខណៈភាសាបាទ7កៅអីរថយន្តរបស់ជប៉ុនដែលមានគុណភាពអាចទុកចិត្តបានដែលមានសេវាកម្មទូទាំងប្រទេសមានគ្រឿងបន្លាស់សម្បូរមានសេវាកម្មច្រើនទិញឡានថ្មីក៏មានដោះដូរឡានចាស់យកឡានថ្មីក៏មានរំលោះផ្ទាល់មួយក្រុមហ៊ុនក៏មានអសេវាកម្មដូរប្រេងថែទាំទូទាំងប្រទេសទៀតបងប្អូនដែលមានតម្រូវការរថយន្តបាទប្រភេទ Toyota Hilux ពណ៌សម្រាប់នេះជាពណ៌កម្រមួយតែយើងត្រូវការរងចាំតាមយូរគឺសារឥឡូវនេះយើងមានស្តុកតែម្ដងត្រូវការរថយន្តហាក់ Toyota Hilux នេះពណ៌តំនេះខ្ញុំអាចឃើញមកក្នុង Toyota សាខាទូកែផ្ទាល់មើលនឹងផ្ទាល់អត់មកបានទីយើងមានឡានសាក់ផ្សេងទៀតយកសាក់ហើយស្រឡាញ់ពេញចិត្តអាចធ្វើការយកព្រាមបានតែម្ដងហើយទៅចង់បងចង់ទៅតារលួសហើយងាយស្រួលមែនតើឯកសារនេះយើងមានលើអីមានទៅប្រហែលមកតែអស់បាទតោះអញ្ចឹងនេះជាជាច្រើនដែរមានសម្រាប់ខ្ញុំថ្ងៃនេះមួយចៃនេះបាទសូមជម្រាបបងប្អូនត្រឹមនេះចុះអញ្ចឹងគូជួបគ្នានៅវីដេអូក្រោយឬក៏ការ live ក្រោយទៀតបាទអញ្ចឹងខ្ញុំមកប្រថេង ខ្ញុំបាននាងខ្ញុំឈ្មោះស្រីនៀត បាទសូមអរគុណ សូមអរគុណសូមជម្រាបលាថ្ងៃទៅបង